្រះអង្គដែលពាក់ព័ន្ធដល់ផាងលីឧបត្ថម្ភស្បៀងអាហារមានបញ្ហាមែនទេមិនបែរអញ្ចឹងទេលោកម្ចាស់បើគេមិនត្រឹមតែមិនបានរៀបការថ្វាយព្រះអង្គថែមទាំងទៅគេចោទថាដោយសារតែសំអាងលើអំណាចរបស់ខ្លួនកេងប្រវ័ញ្ចប្រាក់របស់រាជការចាប់ខ្លួនយកទៅដាក់គុកទៀតផងតើអ្នកណាទៅជាអ្នកចោទគាត់យ៉ាងនេះមន្ត្រីប្រចាំខេត្តឈិនចៅជៀងវ៉ាន់ជាអ្នកប្តឹងប្តល់ហើយមន្ត្រីទទួលខុសត្រូវស្បៀងឧបត្ថម្ភផាំងលីកាត់ក្តីលោកម្ចាស់យល់ថាក្នុងនេះមានអាចកំបាំងផ្សេងមែនទេពិតមែនហើយខ្ញុំជឿថាលីងហ្វុងគេដាច់ខាត់មិនធ្វើដូច្នេះទេម្យ៉ាងទៀតខ្ញុំថែមទាំងមានសាក្សីទៀតផងលោកបានសាក្សីពីណាមកម្នាក់នេះគេឈ្មោះធានចុងគេគឺជាអ្នកយាមគុកនៅស្រុកឈិនចៅអ្វីដែលផាំងលីបានប្រព្រឹត្តនៅឈិនចៅគេដឹងច្បាស់ជាងណាទាំងអស់បន្តិចទៀតលោកម្ចាស់ឲ្យគេមកសំណាក់ខៃហ្វុងឲ្យគេស្រាយបំភ្លឺទៅបានអញ្ចឹងព្រះអង្គយល់យ៉ាងណាចំពោះលីងហ្វុងហើយព្រះអង្គពេលនេះកំពុងតែស្ថិតនៅក្នុងស្ថានភាពទើសទាល់ពីព្រោះថាផាំងលីនិងលីងហ្វុងសុទ្ធតែជាមនុស្សដែលត្រង់តែងតាំងដោយផ្ទាល់ដូច្នេះហើយម្ដងនេះមានតែពឹងលើលោកម្ចាស់ដោះស្រាយទេខ្ញុំបើចិនពីនិតបញ្ជីតាមបញ្ជាប្រកាសជារកការពិតឲ្យទាល់តែឃើញទូលបង្គំផាំងជីសូមក្រាបថ្វាយបង្គំព្រះជីយីលោកអបរាជអញ្ជើញក្រាបឡើងអរព្រះគុណកូនសូមថ្វាយបង្គំពុកអេក្រោកឡើងក្រោកឡើងគង់ទៅគង់ទៅកូនស្រីឲ្យពុកចូលវាំងតើមានកិច្ចការអីទៅបងប្រុសនៅឈិនចៅមានបញ្ហាមែនទេអឺអ្នកណាថាគេមនុស្សដែលគួរទុកចិត្តនិយាយប្រាប់កូនគេនិយាយថានៅរាជធានីក៏បានឮពាក្យទាំងនេះគ្រប់ទីកន្លែងដែរកូនពិតជាបារម្ភនឹងគាត់ណាស់អូគ្មានអីទេគ្មានអីទេគ្មានអីទេតាំងពីដើមមកគឺវាតែងតែមានរឿងចឹងកើតឡើងឲ្យតែទទួលបញ្ជាឧបត្ថម្ភស្បៀងតែងតែមានគេច្រណែនមានពាក្យចចាមអារម្មណ៍ជាមិនផុតនោះទេឋានៈរបស់គាត់ជាមន្ត្រីរាជការគឺខ្ញុំទេជាអ្នកទៅវល់ព្រះរាជាម្យ៉ាងទៀតព្រះរាជាទុកចិត្តលើគាត់ណាបើសិនជាមានបញ្ហាកើតឡើងតើឲ្យកូនទៅទូលព្រះរាជាយ៉ាងណាហើយផាំងលីឲ្យផាំងលីតើយើងគួរស្ដីបន្ទោសឲ្យយ៉ាងម៉េចទៀតយើងមានឋានៈជាអបរាជនៅក្នុងរាជការទាំងមូលព្រះអង្គប្រទានឋានៈខ្ពង់ខ្ពស់ដល់យើងមានប្រាក់ទ្រព្យសម្បត្តិគ្រប់បែបយ៉ាងមិនខ្វះទេហេតុអីបានជាទៅកេងប្រវ័ញ្ចសូម្បីតែស្បៀងនៃរាជការឧបត្ថម្ភជារាហើយលោកម្ចាស់លោកម្ចាស់ប្រហែលជាច្រឡំនឹងអ្នកប្រុសហើយគេចោទអ្នកប្រុសថាដកហូតស្បៀងនិងប្រាក់របស់រាជការតែខ្ញុំយល់ថានេះក៏ប្រហែលជាមានមនុស្សចង់ធ្វើបាបអ្នកប្រុសរបស់យើងជាមិនខាននោះទេនេះរឿងអីថាបន្ទឹក
ឯងកុំចេះតែស្ដាប់គេនិយាយពេកបើរឿងនេះមិនមែនជារឿងពិតទេហេតុអីក៏រាជការទាំងមូលអ្នកណាក៏ដឹងហើយដោយសារតែយើងមានការបារម្ភគេទៅឈិនចឹងម្នាក់ឯងមានបញ្ហាអ្វីយើងក៏បានឲ្យផាំងអានទៅជាមួយគេដែរប៉ុន្តែទីបំផុតយ៉ាងណាទីបំផុតនៅតែអត់បានកាផាំងអាននៅជាមួយអ្នកប្រុសជាយូរណាស់មកហើយមានកិច្ចការខ្លះអ្នកប្រុសមិនស្ដាប់ទីយើងសង្ឃឹមថាគេចេះស្វែងយល់បើមិនចាំទីហាលោកម្ចាស់ជួយក្រោកឡើងមកលោកម្ចាស់មានអារម្មណ៍យ៉ាងម៉េចដែរដូចមុនស្រួលពេញខ្លួនពិតជាចម្លែកមែនផាំងអានបាទលោកម្ចាស់ហាត់វិជាសិលចាប់ហើយឆ្នាំទេវតាអ៊ូស៊ឺផលិតដោយមិនងាយឆ្នាំនេះពិបាករត់ណាស់ប្រាក់ដែលយើងឲ្យឯងត្រៀមនោះតើពេលនេះនៅណាខ្ញុំរៀបចំរួចរាល់អស់ហើយបានឲ្យទៅលោកគ្រូសិលដើម្បីឲ្យគាត់ចាត់ការឆ្នាំនេះឲ្យបានឆាប់ម្យ៉ាងទៀតយើងបានសន្យាសាងសង់សំណាក់ឲ្យទៅលោកគ្រូសិលបានរៀបចំហើយឬនៅជម្រាបលោកម្ចាស់ប្រាក់ត្រៀមបានពាក់កណ្ដាលនៅខ្វះ1,500,000ដុល្លារទៀតខ្ញុំកំពុងតែដោះស្រាយហើយកុំឲ្យខកការគ្រូសិលហាត់វិជាសិលទៅសាលាខេត្តរកជាងវ៉ាន់ចាត់ការរឿងនេះប្រាក់ឧបត្ថម្ភទាំងប្រមាណយកមកសាងសង់វិហារនេះជាមុនបាទខ្ញុំនឹងទៅចាត់ការភ្លាមលោកម្ចាស់ពិតជាយកចិត្តទុកដាក់ចំពោះខ្ញុំណាស់ខ្ញុំមិនអាចបំភ្លេចគុណរបស់លោកម្ចាស់បានឡើយរឿងកិច្ចការមនុស្សលោកធម្មតាលោកគ្រូសិលមិនចាំបាច់រួចច្រើនរឿងទាំងនេះឲ្យផាំងអានជាអ្នកចាត់ការបានហើយលោកម្ចាស់សូមជើញលោកគ្រូសិលលោកម្ចាស់ផាំងលីឲ្យខ្ញុំផ្ដល់ប្រាក់5,000ដំឡឹងឲ្យលោកទៀតខ្ញុំធ្វើតាមច្បាប់ទម្លាប់ចាស់បានបដូរប្រាក់4,000ដំឡឹងខ្ញុំជូនទៅលោកនៅសល់1,000ដំឡឹងគឺសម្រាប់ខ្ញុំខ្លួនឯងហាអូហេយ៉ាលោកមេការផាំងឲ្យលោកមេការផាំងនៅទីនេះចំណេញប្រាក់ទាំងមុខទាំងក្រោយខ្ញុំមិនប្រកែកដូចជាលោកអាចារ្យនោះទេខ្ញុំគ្រាន់តែរកប្រាក់បន្តិចបន្តួចទុកសម្រាប់ខ្លួនឯងតែប៉ុណ្ណោះអេលោកអាចារ្យវិធីរបស់លោកអាចារ្យតើលោកម្ចាស់ផាំងលីជាបានប្រមាណថ្ងៃទៅឲ្យតែគាត់ហូបថ្នាំទេវតាអ៊ូសឺរបស់ខ្ញុំគាត់នឹងមានអារម្មណ៍ដូចជាអណ្ដែតអណ្ដូងសំខាន់គឺរបស់នេះគឺជារបស់ដែលធ្វើឲ្យញៀនបើអត់ពីថ្នាំអ៊ូសឺនេះគេរស់វេទនាជាងស្លាប់សូមជម្រាបលោកម្ចាស់
អ្វីដែលលោកប្រជាលីនិយាយពិតជាត្រឹមត្រូវណាស់បើសិនជារាជការមិនដឹងពីអំពើអាក្រក់របស់ផាំងលីទេនៅស្រុកឈិនចឹងមិនដឹងថាមានមនុស្សស្លាប់ប្របាត់អ្នកទៀតទេហើយនេះហើយបានជាខ្ញុំខំតស៊ូមករាជធានីអ្វីដែលឯងនិយាយសុទ្ធតែជារឿងពិតមែនទេសុទ្ធតែជារឿងពិតបើសិនជាលោកម្ចាស់មិនជឿទេលោកម្ចាស់អញ្ជើញទៅស្រុកឈិនចៅស៊ូដដាក៏គេដឹងដែរយើងមិនត្រឹមតែស៊ូហើយយើងនឹងទៅពិនិត្យដោយផ្ទាល់ទៀតផងអញ្ជើញក្រោកឡើងអរគុណលោកម្ចាស់តើពេលណាទៅលោកម្ចាស់អញ្ជើញទៅស្រុកឈិនចៅយើងបានជាដឹងរឿងនេះទៅហើយចំណែកលោកពេលនេះក៏ចូលនិវត្តដែរតំបន់ឈិនចៅជាតំបន់រងគ្រោះហេតុអីបានជាមិនទៅផ្ទះបែរជាមកជួយឆ្អាររឿងរបស់ទេខ្ញុំគ្រាន់តែជួយនាំពាក្យឲ្យលោកម្ចាស់លីងតែប៉ុណ្ណោះខ្ញុំត្រូវតែឲ្យលោកម្ចាស់លីងដឹងថាខ្ញុំបាននាំពាក្យមកដល់ហើយបើយ៉ាងទៀតខ្ញុំចង់ឃើញផាំងលីចោលវិសៀននោះទទួលកម្មពីតែគេបានសាងកន្លងមកលោកម្ចាស់ប៉ាវសូមឯតានាំខ្ញុំទៅស្រុកឈិតចៅផងយើងទៅលើកនេះគឺទទួលព្រះរាជបញ្ជាដើម្បីស្រាវជ្រាវបញ្ជីលោកទៅជាមួយនាំតែទឹះតល់ទីឥឡូវនេះទៅឈិនចៅរងចាំមុនយ៉ាងយូរ3ថ្ងៃខ្ញុំនឹងទៅដល់ចាងឡុងចៅហ្វូបាទរៀបចំធានចុងចេញពីរាជធានីតែកុំឲ្យអ្នកណាដឹងឲ្យសោះបាទសំជើញលោកម្ចាស់មានការបារម្ភពីការធ្វើដំណើរទៅឈិនចៅលើកនេះមែនទេយើងបារម្ភកិច្ចការនេះប្រហែលជាមានដំណើរការមិនស្រួលព្រះអង្គបានប្រទានសិទ្ធិទាំង3ទៅលោកម្ចាស់ហើយអំណាចរបស់លោកម្ចាស់ប្រហែលជាមិនអីទេលោកកុងស៊ុនឲ្យខ្ញុំសុំព្រះរាជបញ្ជាទាំង3ពីព្រះរាជាឬមួយថាផាងលីពិតជាពិបាកបង្ក្រាបណាស់ឥឡូវនេះខ្ញុំសុំលាក់ទុកសិនថ្ងៃស្អែកលោកម្ចាស់ប្រកាសជាដឹងជាមិនខានលោកជាយ៉ាអកូនដែលជូនខ្ញុំទៅឈិតចៅធម្មតាទេលើម្នាក់ពីរអ្នកមានបញ្ហាឈិតចៅមានគ្រូទូរភកកើតឡើងនៅតាមផ្លូវពិតជាមិនស្រួលទេឈិតចៅខ្វះស្បៀងបានជាខ្ញុំយកអង្គលក់បានថ្លៃយ៉ាងនេះគេទាំងពីរគឺជាអ្នកជជូនស្បៀងប្រហែលជាគ្មានបញ្ហាអីទេណាអេយ៉ូឈប់សិនកុំមកទៀតអេមានរឿងអីចុះទៅលើរទេះភ្លាមអេពួកឯងធ្វើអីអាប់ជាផ្លូវភ្លាមទៅទុកស្បៀងទៅទីនេះយើងនឹងអនុញ្ញាតឲ្យឆ្លងកាត់ទៅដាក់បែនស្បៀងនេះគឺយកមកលក់មានរឿងអីឲ្យទៅពួកឯងឆាប់បើកផ្លូវបើមិនចឹងកុំថាយើងខ្វះការគួសសពឲ្យសោះ
អ្នកទាំងអស់គ្នាចង់ធ្វើអីអ្នកក្លាហានគឺចៅទាំងអស់នេះចង់ប្លន់ខ្ញុំទាំងកណ្ដាលថ្ងៃត្រង់យ៉ាងនេះខ្ញុំមើលតែអ្នកទាំងអស់គ្នាសុទ្ធតែជាបជារៀនសូត្រត្រង់ហើយតែបានជាមកប្លន់ស្បៀងអាហារនៅតាមផ្លូវឬមួយអ្នកទាំងអស់គ្នាមិនខ្លាចច្បាប់ទេប៉ុន្តែខុសច្បាប់ប្រសាជនអាចពោះស្លាប់បើសិនជាមិនឲ្យស្បៀងពួកយើងទេពួកយើងសុខចិត្តស្លាប់ខ្ញុំមិនចង់ធ្វើអីពួកឯងទេគួរឲ្យទៅវិញចុះអ្នកក្លាហានអ្នកក្លាហានបើសិនជាផ្លង់ស្បៀងអាហារមិនបានទេពួកយើងជាមិនផុតពីស្លាប់សូមអ្នកក្លាហានសម្រាប់ពួកយើងចង់ឲ្យទៅសម្រាប់ខ្ញុំទៅសម្រាប់ខ្ញុំទៅអ្នកនរខ្ញុំចង់ធ្វើអីអ្នកក្លាហានបងប្អូននៅក្នុងភូមិទាំងចាស់ទាំងក្មេងកំពុងតែអត់បាយបើសិនជាផ្លន់ស្បៀងអាហារមិនបានទេអ្នកភូមិប្រកាសជាស្លាប់អស់មែនហើយមែនហើយអ្នកក្លាហានសម្រាប់ខ្ញុំចង់ទៅចោលទៅពួកឯងមានស្បៀងហូបហេតុអីបានជាមកផ្លន់ស្បៀងរបស់យើងហ៎តាស្បៀងរបស់លោកយកទៅណាវិញទៅឈិតចៅឥឡូវនេះឈិតចៅខ្វះស្បៀងយកទៅលក់នៅទីនោះបច្ចុប្បន្នថ្លៃដោះអញ្ចឹងតាស្បៀងរបស់លោកលោកបានតម្លៃប្រមាណ30ទៅ40ដុល្លារនេះគឺ50ដុល្លារស្បៀងរបស់លោកខ្ញុំទិញយកទាំងអស់អឺអូបាទអេអេអ្នកក្លាហានស្បៀងទាំងនេះឲ្យខ្ញុំបញ្ជូនទៅឡាមិនបាច់បញ្ជូនទៅណាទេអ្នកទាំងអស់គ្នាស្ដាប់ឲ្យច្បាស់ស្បៀងអាហារទាំងអស់នេះគឺខ្ញុំជូនអ្នកទាំងអស់គ្នាអូអ្នកក្លាហានក្រោយសូមអ្នកទាំងអស់គ្នាកំដាប់ផងតាមផ្លូវទៀតអរគុណអ្នកក្លាហានអរគុណអ្នកក្លាហានបងពួកយើងតាមគ្នាយកស្បៀងតាមពួកយើងតាមគ្នាយកស្បៀងបងតម្លាក់ស្បៀងចុះទៅអេរបស់ធីតាខ្ញុំលក់ស្បៀងហើយណាខ្ញុំលែងទៅឈិនចៅដែរខ្ញុំមិនបានជួបដំណើររបស់ទៅទេលីអើយក្រោយជួបគ្នាលំឈិនចៅមានគ្រូទូរភិកលំទៅទីនោះធ្វើអីទៀតបើជារាជឈិនចៅលំបាក់វេទនីខ្ញុំមិនត្រឡប់ទៅវិញយ៉ាប់បែកដកើតអញ្ចឹងសូមលំប្រាប់ខ្ញុំពីបញ្ហានៃឈិនចៅខ្ញុំដឹងបន្តិចបានទេអ្នកក្លាហានឈ្មោះអីដែរខ្ញុំឈ្មោះច័ន្ទចាំងលោកអបរាជមកកាន់សម្ដាក់ខៃហ្វុងគឺព្រោះតែកិច្ចការអីដែរអឺខ្ញុំទទួលដំណឹងថាលោកម្ចាស់ប៉ៅទទួលបរិបញ្ជាពីព្រះអង្គទៅឈិនចៅដើម្បីពិនិត្យមើលបញ្ជីខ្ញុំមកនេះដើម្បីអបអរសាទរដល់លោកម្ចាស់ប៉ៅលោកម្ចាស់បានទទួលដំណឹងលឿនណាស់ក៏ប៉ុន្តែក្នុងនាមជាមន្ត្រីរបស់រាជការបើព្រះអង្គមានព្រះរាជបញ្ជាទៅហើយយើងត្រូវតែធ្វើតាមមានរឿងអីអបអរសាទរនោះលោកម្ចាស់ប៉ៅដូចជាគួរសំពេចហើយមន្ត្រីនៅក្នុងរាជការមានច្រើនប៉ុន្តែព្រះអង្គតែងតាំងតែលោកម្ចាស់ប៉ៅនេះបញ្ជាក់ថាព្រះអង្គសពតិចំពោះលោកម្ចាស់ខ្លាំងណាស់ដូច្នេះហើយខ្ញុំគួរតែអបអរសាទរលោកម្ចាស់តើលោកម្ចាស់ប៉ៅនឹងចេញដំណើរទៅពេលណាដែរពេលដែលរៀបចំរួចរាល់ខ្ញុំនឹងចេញដំណើរភ្លាមលោកម្ចាស់ចង់និយាយអីសូមនិយាយមកចុះលោកម្ចាស់ប៉ៅពិតជាមនុស្សចូលចិត្តនិយាយត្រង់មែនបើអញ្ចឹងទៅហើយសូមជម្រាបលោកម្ចាស់តាមត្រង់ទៅចុះលោកម្ចាស់ប៉ៅលោកប្រហែលជាដឹងហើយថាផាំងលីគឺជាកូនបង្កើតរបស់ខ្ញុំប៉ៅចិនប្រកាសជាដឹងតើលោកម្ចាស់ផាំងបានន័យថាម៉េចតាមការពិតគ្មានអីទេក៏ប៉ុន្តែផាំងលីនៅក្មេងយល់ដឹងក៏តិចព្រះរាជាប្រទានការងារឧបត្ថម្ភស្បៀងទៅគេរាល់ការខុសឆ្គងដោយអចេតនាសូមលោកម្ចាស់ប៉ៅមេត្តាជួយណែនាំតម្រង់ផ្លូវគេផង
អូតើអ្នកប្រផាងនៅពេលឧបត្ថម្ភស្បៀងបានធ្វើអីខុសអើទេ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 មិនមែនចឹងទេគឺខ្ញុំចង់និយាយថាយើងទាំងពីរនេះគឺជាមន្ត្រីក្នុងរាជការដូចគ្នាថ្ងៃក្រោយពួកយើងឧស្សាហ៍ជួបគ្នាណាលោកម្ចាស់ផាងខ្ញុំជម្រាបតាមត្រង់ទៅចុះបើសិនជាអ្នកប្រផានបានធ្វើអ្វីត្រឹមត្រូវខ្ញុំប្រកាសជាជួយគេបញ្ជាក់រឿងពិតឡើងវិញតែបើសិនជាធ្វើខុសនោះព្រះអង្គបានចេញរាជបញ្ជាឲ្យប៉ាវចិនខ្ញុំទៅស្រាវជ្រាវបញ្ជីទៅហើយប៉ាវចិនខ្ញុំមិនហ៊ានធ្វើអ្វីលាក់លៀមទេល្អលោកម្ចាស់ប៉ាវពិតជាមនុស្សចិត្តដាច់មុខដាច់មិនចេះយកយល់អ្វីទាំងអស់មែនខ្ញុំចង់ចាំហើយផាសិនបាទត្រឡប់ទៅវិញបាទលោកម្ចាស់ចេះវិសានតាកញ្ចាស់ប៉ៅមុខខ្មៅនេះគេដូចជាក្អែកកាំងពេកហើយគួយខឹងណាស់សុំលោកម្ចាស់កុំខឹងអីលោកម្ចាស់ប៉ៅមិនយកយល់អ្នកណាក៏គេដឹងដែរលោកម្ចាស់មិនគួរខឹងព្រោះតែម្នាក់នឹងទេមិនបានទេលើកនេះប៉ៅចិនទៅឈិនជើប្រកាសជាមានបញ្ហាឆាប់រៀបចំក្តារនឹងជួយយើងយើងសរសេរសម្បត្តិមួយច្បាប់ឲ្យឯងយកទៅឈិនជើជាបន្ទាន់បាទឪពុកខ្ញុំនេះចង់មែនហើយគ្រាន់តែរឿងបន្តិចបន្តួចក៏ភ្ញាក់ផ្អើលយ៉ាងនេះដែរហើយគាត់ជាអ្នកសរសេរសម្បត្តិដោយផ្ទាល់ទៀតផងលោកម្ចាស់លោកអបរាជធ្វើយ៉ាងនេះដោយសារតែគាត់មានការប្រុងប្រយ័ត្នជាមុនតើមានរឿងអីទៅគ្មានអីទេព្រះអង្គចេញរៀបបញ្ជាឲ្យប៉ាវចិនមកឈិនជើពិនិត្យបញ្ជីគឺលោកម្ចាស់ប៉ៅលោកម្ចាស់ហ៎អញ្ចឹងវាយ៉ាងម៉េចគេគ្រាន់តែជាមន្ត្រីសាវនាការថ្នាក់ទី3តូចតាច់ប៉ុណ្ណោះគេអាចធ្វើអ្វីយើងបានលោកម្ចាស់យ៉ាងណាក៏ដោយលោកម្ចាស់ក៏មានការប្រហែលអសុខលោកម្ចាស់ប៉ៅមិនដូចជាមន្ត្រីផ្សេងផ្សេងទេបើគេស្រាវជ្រាវដឹងថាការឧបត្ថម្ភស្បៀងអាហារនៅឈិនជើមានបញ្ហាគេប្រកាសជាមិនយកយល់ឡើយហ៎ហើគេហ៊ានកាត់ទោសយើងដែលជាមន្ត្រីជាន់ខ្ពស់ផងហ៎លោកម្ចាស់ប្រកាសជាមិនខ្វល់នឹងលោកម្ចាស់ប៉ៅតែគេជាមនុស្សដែលនាំបញ្ហារឿងនេះបានទម្លាក់ទៅលើលីងហ្វុងទៅហើយតើមានបញ្ហាអីទៀតលីងហ្វុងគឺជាបញ្ហាមួយលោកម្ចាស់ប៉ាប្រកាសជាជឿសម្ដីរបស់លីងហ្វុងទៅប្រាប់ជាងវ៉ាន់ប្រហារជីវិតលីងហ្វុងភ្លាមលោកម្ចាស់លីងគឺជាបញ្ហាដែលមកជាបញ្ហាគឺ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 ជាបញ្ហាខ្ញុំគ្រាន់តែអនុវត្តតាមគោលការណ៍កំណត់នៃការឧបត្ថម្ភស្បៀងអាហារតែប៉ុណ្ណោះទេហ៎ខ្ញុំគ្រាន់តែទទួលបញ្ជាពីលោកមហាបត្រីឧបត្ថម្ភស្បៀងយកគេទៅប្រហារជីវិតតែប៉ុណ្ណោះគឺប្រហារជីវិតចំពោះមុខប្រជារាស្ត្រ
ដល់លែងលោកម្ចាស់លីទៅហេសុំសុំឆាប់រៀបទៀតទៅដល់លែងលោកម្ចាស់លីទៅឆាប់រៀបទៀតទៅចូលមកដល់លែងលោកម្ចាស់លីទៅដល់លែងលោកម្ចាស់លីទៅចូលមកលែងលោកម្ចាស់លីទៅចូលមកលែងលោកម្ចាស់លីទៅហើយក៏គិតមកទេចូលមកហើយជួយដល់ម្ចាស់លីជីវិតគាត់ហើយទៅដល់លែងលោកម្ចាស់លីទៅហាជីវិតទៅលោកម្ចាស់លីគាត់ជាមន្ត្រីល្អទេគាត់ជាមន្ត្រីល្អមិនអាចយកទៅធនាមិនអាចសម្លាប់គាត់បានទេគំសម្លាប់គាត់ហើយគំសម្លាប់គាត់គំរាមប្រហារជីវិតឯគឺជាដាកុំសួរច្រើនពួកឯខ្វល់ខ្ញុំមិនបានទេយកល្អកុំធ្វើបាបខ្លួនឯទៀតលោកទៅប្រាប់ផាំងលីថាខ្ញុំនាំម្នាក់នេះទៅជាមួយហើយឲ្យគេប្រយ័ត្នក្បាលរបស់ខ្លួនឯផងអីយ៉ាហេទេវតាមានទេវតាមានពេលនេះអ្នកខ្លះមកជួយគាត់ហើយពិតមែនចាំមនុស្សល្អមិនស្លាប់លោកម្ចាស់លីរួចហើយជាងវ៉ាន់តើឯងធ្វើការបែបណាសត្វតៃជាមនុស្សគ្មានបានការឆាប់ហាវគ្នារបស់ឯងទៅតាមរកភ្លាមទោះជារស់រើស្រុកឈិនចៅទាំងមូលត្រូវតែចាប់ម្នាក់នោះមកវិញឲ្យបានចាប់បានហើយនៅតើចាប់បានខ្ញុំទៅចាត់ការភ្លាមលោកម្ចាស់ខ្ញុំទៅចាត់ការភ្លាមតើម្នាក់នេះគេមកពីណាលោកម្ចាស់ទោះគេជាអ្នកណាក៏ដោយឥឡូវនេះគេប្រឆាំងជាមួយនឹងលោកម្ចាស់ជាចំហហើយលោកម្ចាស់ត្រូវប្រយ័ត្នខ្លួនមែនទេខ្លាចអីទៅយើងមានគ្នាយ៉ាងតិច200ទៅ300នាក់ម្យ៉ាងទៀតមានឯងនៅក្បែរយើងបើគេមករកយើងនោះបានន័យថាមករកស្លាប់ហើយបងប្រុសនៅឈិនចៅពិតជាមានបញ្ហាមែនទេអត់ទេនេះគឺមកពីប៉ាវចិនកន្លងមកអត់ត្រូវគ្នាជាមួយនឹងពុកទេបុកមានការបារម្ភខ្លាចប៉ៅចិនគេឆ្លៀតឱកាសនេះធ្វើឲ្យបងប្រុសឯងមានបញ្ហាលោកម្ចាស់ប៉ាលតែងប្រកាន់សច្ចៈធម៌ជានិច្ចឲ្យតែបងប្រុសធ្វើអ្វីត្រឹមត្រូវប្រហែលជាគ្មានអីទេទោះជាអញ្ចឹងក៏មិនត្រូវប្រថុយដែរហើយអេកូនស្រីកូនឆាប់ទៅបងប្រុសអង្គកុំឲ្យប្រុសអង្គតែងតាំងប៉ៅចិនទៅឈិនចៅអីព្រះរាជាចេញបញ្ជាទៅហើយធ្វើយ៉ាងណាអាចកែប្រែបានអេកូនស្រីពុកមិនមែនឲ្យកូនទៅអង្វរព្រះអង្គមិនឲ្យព្រះអង្គចាត់មនុស្សទៅឈិនចៅទេប៉ុន្តែក្រៅពីប៉ៅចិនព្រះអង្គចង់ចាត់នរណាទៅក៏បានដែរណែកូនស្រីព្រះអង្គសពតិនឹងកូនម្យ៉ាងទៀតនៅក្នុងរាជការអ្នកដែលប្រកាន់យុត្តិធម៌សច្ចធម៌មិនមែនមានតែប៉ៅចិនទេពុកជឿជាក់ថាព្រះអង្គប្រកាសជាព្រះសំណាក់សម្ដីរបស់កូនជាមិនខានបានយប់ស្អែកកូនសាឡបងបើចាំយប់ស្អែកគឺហួសពេលបាត់ទៅហើយគឺត្រូវចាត់ការថ្ងៃនេះតែម្ដងព្រះរាជាពេលនេះនៅក្នុងដំណាក់ផ្សេងអ្នកណាក៏មិនអាចចូលបានដែរមុនយប់ស្អែកកូនមិនអាចជួបព្រះរាជាបានទេហ៎នេះវិបត្តិធំហើយពុកពុកក៏មិនរំពេចឲ្យតែបងប្រុសធ្វើអ្វីត្រឹមត្រូវប្រកាសជាមិនអីទេហើយអ
ទីនេះមានសុវត្ថិភាពទេវិហេនេះត្រូវប្រសង់បោះបង់ចោលតាំងពីយូរមកហើយកុំរងមានមនុស្សមកណាស់គួរតែប្រយ័ត្នបន្តិចនៅពេលដែលគាត់បានធូរហើយខ្ញុំនឹងនាំគាត់ចាក់ចិញ្ចឹមពីឈិនចឹងអត់ទេលោកទៅរងចាំលោកម្ចាស់ប៉ៅដូចសម្ដាក់ខៃហ្វុងលោកម្ចាស់ប៉ៅសម្ដាក់ខៃហ្វុងយ៉ាងម៉េចអ្នកខ្លះហៅស្គាល់គាត់ដែរខ្ញុំដូចជាធ្លាប់ជួបគាត់ប្រហែលលើកដែរឲ្យតែលោកម្ចាស់ប៉ៅមកដល់ថ្ងៃសាររបស់ផាំងលីនឹងមកដល់ដែរចាំតើបើចោះលោកម្ចាស់ខ្ញុំរៀបចំកិច្ចការនៅក្នុងសំណាក់និងរៀបចំការចេញដំណើរអស់ហើយថ្ងៃស្អែកលោកម្ចាស់អាចចេញដំណើរទៅបានលោកកងសុនតាណានឹងពេញមួយយប់អត់ឃើញលោកសោះខ្ញុំបានសម្រេចចិត្តឲ្យខ្លួនឯងរៀបចំកិច្ចការមួយចំនួនដើម្បីត្រៀមខ្លួនធ្វើដំណើរទៅឈិនជើងអូរៀបចំយ៉ាងណាទៅលោកកុងស៊ុននេះគឺជាលោកម្ចាស់នេះគឺជាការប្រទានរបស់ព្រះអង្គសម្រាប់ធ្វើដំណើរទៅឈិនជើងកំបិតប្រហារជីវិតទាំង3កំបិតប្រហារជីវិតទាំង3ប៉ុន្តែច្បាប់ព្រះរាជាដែលបានកំណត់មកគឺព្រះរាជបញ្ជាប៉ុណ្ណោះតែយើងយល់ហើយលោកកុងស៊ុនបានន័យថាពីអានដូចគ្នាហើយក៏ផលិតកំបិតប្រហារជីវិតទាំង3នេះប៉ុន្តែកំបិតប្រហារជីវិតទាំង3តើមានប្រយោជន៍អីទៅសូមលោកម្ចាស់មួយចុះកំបិតក្បាលនេះគឺសម្រាប់ប្រហារជីវិតសាច់សាលោហិតរាជវង្សដែលធ្វើខុសច្បាប់កំបិតក្បាលខ្លាគឺប្រហារជីវិតមន្ត្រីជាន់ខ្ពស់ដែលប្រព្រឹត្តខុសច្បាប់រីឯកំបិតក្បាលឆ្កែគឺសម្រាប់ប្រហារជីវិតមនុស្សក្អេងក្អាងសាហាវព្រៃផ្សៃនៅតាមមូលដ្ឋាននានាលោកម្ចាស់មានប្រិយបញ្ជាពីព្រះអង្គរួចហើយតែបើសិនជាមានកំបិតទាំង3នេះរួមដំណើរជាមួយលោកម្ចាស់ទៅឈិនជើដើម្បីពិនិត្យបញ្ជីទោះជាលោកម្ចាស់ជួបបញ្ហាអ្វីក៏ដោយក៏លោកម្ចាស់អាចដោះស្រាយបានហើយមិនធ្វើឲ្យព្រះអង្គខកប្រតិទិនផងលោកម្ចាស់មានការបារម្ភថាព្រះអង្គមិនរាជានុញ្ញាតឲ្យយកទៅមែនទេបានស្អែកយើងចូលរាជវាំងដើម្បីថ្វាយបង្គំលាព្រះអង្គហើយព្រមទាំងយកកំបិតប្រហារជីវិតទាំង3នេះសង្ឃឹមថាមានព្រះរាជានុញ្ញាតពីព្រះអង្គប្រទានកបិតនេះឲ្យមកយើងHah!
នេះគឺជាកំបិតប្រហារជីវិតដែលមិនដែលឃើញតតែសោះគ្រាន់តែមើលឃើញកំបិតនេះក៏អាចធ្វើឲ្យមនុស្សមានការតក់ស្លុតដែរដូច្នេះទោះជាជនទុច្ចរិតសាហាវព្រៃផ្សៃក្លិចក្លុចយ៉ាងណាក៏ដោយក៏នៅចំពោះមុខកំបិតទាំង3នេះត្រូវតែសារភាពដែរច្បាប់ទាំង3ដែលយើងប្រទានប្រែក្លាយទៅជាកំបិតប្រហារជីវិតទាំង3បច្ចុប្បន្នកន្លងមកលោកមិនមែនធ្វើអញ្ចឹងទេទូបង្គំមិនហ៊ានលាក់បាំងទីនេះគឺជាគំនិតនឹកឃើញរបស់លោកកុងស៊ុនតើកុងស៊ុនគេជាអ្នកណាព្រះអង្គលោកកុងស៊ុនធ្វើត្បិតថាជាមនុស្សដែលប្រឡងធ្លាក់មែនក៏ប៉ុន្តែគេមានការយល់ដឹងច្រើនប្រាជ្ញាឆ្លៀសវៃណាស់ហើយតែគេនឹកគុណលោកម្ចាស់ប៉ាវបានជាគេសុខចិត្តបម្រើលោកម្ចាស់ប៉ាវក្នុងនាមជាប្រជារាស្ត្រសាមញ្ញហេគេផ្ដល់គំនិតគ្រប់យ៉ាងគ្មានអ្នកណាប្រៀបស្មើនឹងគេបានទេអូយើងមិនដឹងសោះថានៅក្បែរខ្លួនលោកម្ចាស់ប៉ាមានអ្នកពូកែយ៉ាងនេះលោកកុងស៊ុនអាចទុកថាជាគ្រូជាមិត្តល្អជាប្រាជ្ញារបស់ទូលបង្គំយូរឆ្នាំមកហើយគេជួយទូលបង្គំដោះស្រាយរឿងក្តីចម្លែកជាច្រើនម្ដងនេះទូលបង្គំទៅទូលព្រះរាជបញ្ជាទៅពិនិត្យបញ្ជីនៅឈិនចៅលោកកុងស៊ុនខ្លាចក្រែងទូលបង្គំខ្វះលទ្ធភាពហេតុនេះហើយគាត់គិតគូរបានគ្រប់បែបយ៉ាងហើយក៏ឆ្នៃកំបិតប្រហារជីវិតទាំង3នេះទាំងយប់ដូច្នេះហើយសូមព្រះអង្គមានព្រះតម្រេះនិងព្រះរាជានុញ្ញាតលោកអាម៉ាត់វ៉ាងលោកយល់យ៉ាងណាក្រាបទូលព្រះអង្គទូលបង្គំយល់ថាលោកម្ចាស់ប៉ាវទៅឈិនចៅដើម្បីពិនិត្យបញ្ជីធ្វើត្បិតថាទទួលព្រះរាជបញ្ជាក៏ពិតមែនប៉ុន្តែមន្ត្រីនៅឆ្ងាយមិនគោរពព្រះរាជបញ្ជាបើសិនជាមានកំបិតដែលព្រះអង្គប្រទានរូបដំណើរជាមួយនឹងលោកម្ចាស់ប៉ាវប្រកាសជាធ្វើគេទាំងអស់មានការភ័យខ្លាចហើយការធ្វើដំណើរទៅឈិនចៅរបស់លោកម្ចាស់ប៉ាវប្រកាសជាជោគជ័យទាំងស្រុងដើម្បីរាជការមហាសង្ឃនិងប្រជារាស្ត្រឈិន